ប្រមិត្តជាទីមេត្រីប្រមានិះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់បានជាមួយអនសេឆាណែលដើម្បីទទួលបានប្រមានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូម Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា